ពីសំណាក់បងប្អូនស្វាគមន៍មកកាន់ឆានែលរៀនភាសាចិនបាទថ្ងៃនេះខ្ញុំបាទនឹងពំនំពុកម៉ែបងប្អូនមកធ្វើការសិក្សាអំពីផ្នែកភាសាចិនសម្រាប់ហើយសម្រាប់បច្ចុប្បន្ននេះឃើញថារៀនលោកកិនចិនបានមកស្រុកខ្មែរច្រើនណាស់ជាពិសេសគឺនៅខេត្តព្រះសីហនុដូច្នេះទាំងការសិក្សាទាំងពេលវេលាបងប្អូនប្រកាសជាខ្ញុំសូមមានពេលវេលាគ្រប់គ្រាន់ដើម្បីទៅធ្វើការសិក្សាហើយនឹងទីកន្លែងបងប្អូនក៏ បាទក្នុងការសិក្សាដែរសូមចំពោះបងប្អូនដែលនៅក្នុងខេត្តព្រះសីហនុមានធ្វើការពំនំអំពីចំណេះដឹងដែលខ្ញុំបាទមានប៉ុន្មានខ្ញុំបាទនឹងធ្វើការបង្រៀនទៅលើភាសាចិនថ្នាក់ដំបូងរហូតដល់វគ្គសន្ទនាដូច្នេះបងប្អូនអាចសិក្សាជាមួយនឹងខ្ញុំបាទចាប់ពីពេលនេះតទៅដោយគ្រាន់តែបងប្អូនជួយចុច Subscribe ហើយចុចឲ្យខ្ញុំជួយសៀមផងបងប្អូនមានសិភើជួយកត់ហើយនឹងសំណាំព្រមទាំង ศึกษาជាមួយគ្នានៅក្នុងការទំនិញពេលដែលទំនេរបងប្អូនជួយទំនិញផងជាដំបូងគឺយើងត្រូវធ្វើការសិក្សាអំពីជំនាញនេះហើយនឹងស្រាក់ប៉ុន្តែថ្ងៃនេះខ្ញុំបាទនឹងធ្វើការបង្រៀនបងប្អូនត្រឹមជំនាញនេះសិនសម្រាប់ស្រាក់បងប្អូនអាចតាមដានសិក្ษาជាមួយនឹងខ្ញុំបាទនៅវីដេអូក្រោយ ដូច្នេះថ្ងៃនេះខ្ញុំបាទនឹងធ្វើការបង្រៀនបងប្អូនអំពីជំនាញនេះគឺសំឡេងជំនាញនេះក្នុងភាសាចិនដូច្នេះតើវាមានសំឡេងដូចម្ដេចហើយក្នុងpinyin ទាំងអស់នេះទាំងអស់នេះគឺគេហៅថាpinyin អញ្ចឹងតើគេត្រូវមានសំឡេងសូរស័ព្ទដូចយ៉ាងដូចម្ដេចអញ្ចឹងសូមពុកម៉ែបងប្អូនតាមដានសិក្សាជាមួយគ្នា ចំណែកទី1នេះគឺអក្សរ B នេះគឺក្នុងភាសាចិនគឺសំឡេងវាគឺអក្សរប៉អញ្ចឹងប្រកាសជាពុំមានសំឡេងអក្សរបទេដូច្នេះហើយសម្រាប់អក្សរ B នេះគឺក្នុងភាសាចិនគេបញ្ចេញសំឡេងប៉អញ្ចឹងគេអានថាប៉ហើយចំណែកអក្សរ P នេះគឺក្នុងភាសាចិនប៉គឺអានថាប៉ ចំណែកអក្សរអឹមនេះគឺមានសំឡេងថាមអូខេអញ្ចឹងសំឡេងមបន្តមកទៀតគឺសំឡេងអក្សរ F គឺសំឡេង for ហោជាង vowel for អក្សរ D នេះគឺសំឡេងរបស់វាគឺតអញ្ចឹងជាសំឡេងតអក្សរតតចំណែកអក្សរ T នេះគឺសំឡេងរបស់វាគឺធ อันนี้คือเนอร์เนอร์ยังนี่อังกฤษภาษาอังกฤษคืออักษรนอแต่สำหรับภาษาจีนคือเกี่ยงทางเนอร์อักษรอคือเลอร์อักษรจีเกอร์อักษรเคเคอร์อักษรเอชเฮอร์อักษรเจ จีอสจูชีอสจูชีอสอเอชซีเอชซีอสอเอชจูเอชซีเอชชูซีเอชชูเอสเอชชูอสอาร์ ឬមានសំឡេងមួយទៀតអសយគឺជាសំឡេងអសរក៏មិនច្បាស់ជាអសររអសយក៏រៀងមិនសូវច្បាស់ជាអសយចំណែកការសិក្សារបស់ខ្ញុំខ្ញុំបាទជ្រើសយកអសររគឺឬក៏មកទៀតគឺអសរ Z គឺអានចេញជាសូរស័ព្ទចចចឆឆស៊ីសអានេះស៊ី C อสอวายนี่คือมีโซซับอสอีพองจียีอย่างจังคืออียีอียีตัวนี้อสอวายอยู่นี่อูโอเคจังยังหนึ่งทัวร์การบัญชีสิ่งเดียวกันนี้นี่บัญชีทางปอพอมอฟอ ตเธอเนเลกเคเฮ
chi chi si chu chu shu ru tu chu si e u. Okay, chẳng ngờ xong đập chương trình nhạc được không thể nít khi chọn bạn mình còn nắng chẳng bóng phổn mình chẳng ngờ thằng nào bóng phổn ai cũng mình xuống thằng tróng chọn bạn mình vừa cả chọn lại top được về chọn bạn mười ăn comment được bóng phổn xong phục mà bóng phổn từng tính hơi nâng cấp trong năm và trong năm bóng phổn mình chọn bóng phổn ai kha chia video là bây vừa cả mười một đồng tiền và ở quân sát bóng phổn xong đập cả tạm bàn nơi video mình. Không chỉ được đi.